ไตรจ้าบังวันหลังเวลกระบ้องแถมแตงเมนการสันตเนอักระนิ่งจะมาจ้าเจไว้นังคนี้เซไว้คำพงเราเอกจำช่วยตีมันไอตีบุกเน้นสไลด์นะมันสรุปครูนแบบนี้ใช่มันไอตีฮัดไอตัวซ้ำเครื่องที่บัดเตยฉันมันดังทัดเฟิร์บัตหรือก็ตรเกลูสงบอารมณ์บัดฝึกบัดในเมียนอากาศเราคืนแต่บัดตรกีลุยมาให้จิมีเน็ตฝึกบาปยืงสดับเอาจุบันนะกองปราตัวซ้ำนี่เขาเราเขียวจำเขียวเขาเราย้ำจำอันทำวันนี้เนกรูทว่าการไปทีโคสันเธอตกมาดังท่านเนกรูสมสรุปแบบนี้เฮ้น่ก็ไอทนมันเต้โอ้เสื้อผ้าในจ่าเมนเต้นปรำชนำให้การน้องการเงียนิดพอไอขยมเมียนก็ได้สกนะเอ๊ะเมนเนี่ยอ้อยเบ็ดอันสำเร็จได้น่ะอ้อยเนี่ยกรู้แปะปอนหนึ่งเนียงได้โยการเงียแต่เธอเต้ใจดังแม่นอ๋อนี่ยัยการตะขังเนี่ยจำนวนดังทาเตอปะเปิดปรำดองเนี่ยสรงก็นอมนี่เลือกตัวอ๋อสมตัวบังลงจำมาเพลงอ๋อบังลงยีติดเตยอ๋อเตอหายมาอยู่ให้มันตอนบานผักตะเตเอ๊ะกูจกสันเตอชมแต่ยอมเอาให้สมัยขี้เนี่ยมันต่อเตียนเนกสารกูแต่มีบิดอัดสำเร็จตีมวยไปกับปงสมพีมีเนคอโจลเกิดอย่างไหมตีปีตุรศัพท์มีสำหรับเราเต้นในเครื่องอินเทอร์เน็ตถ้าในเอาสมพีก็หรือออนตีใบแปะป้อนหนึ่งหมึกม้วนเนกสารมีอุปกรณ์อาชีพเนเอาสมพีหนึ่งมีตำนุกเช่นโดยชนะเนกสารอาชีพกูมีบิดอัดสำเร็จจบคืนประเทศบัตรในการไปทีรวยร้อนนี่จะการประชุมประเทศบัตรการวิธีเลือกตีมวยเจียดดำบงส้มเอาคนได้กรุบนี้มาโจรวมชั่วโมงการวิธีคือเมื่อเคยการเป็นขยมสังคมทายยืงหนึ่งเรียกการปิดไอบานอ้อประเทศบัตรตีมวยการอภิวัตโซนจ้าฉันดังทำเมียนอาเกียจ้ามวยกันไล่จุ่มวิ่งสังเชียอาเกียทำไมอ้อให้แต่เวียในจำกันได้ช่ออย่างรึงม้วนส้มออกกุนการวิธีระบบเจียนเกกอตรากำเนิดขยมหนึ่งเนี่ยจัดค้างเจจานเนี่ยประเภทโดยเจียยกสมัยขยมมันโยลตีขยมดังเติมทามาจะห่างตัวใต้มันบานตะตูเกตยุคขนมกาอภิวัตโซนจ้าขยมอ่อนจัดสำนักนะแต่มินเมทวีมันเนี่ยเมื่อการวิธีหายกระจบจัดแถมแต่งพร้อมช่วยปุยยังฟรีจงกร้อยก่อนโตบานจุกจีหายขยมก็เตยจบกุกแต่ดอกไงก็เจนมาวิ่งบานขยมสมสุบันเตงอาเกียนี้เจียห่างโลกจรันชนำให้ฮัดไอมันตะเกียเต็งเตยคือเนื้อขังเลือเมียนจรันมาตุบรวมถึงข้างระบบขยมเนื้อเมียนสิบ30%โดยในข้างตลาดก้ามันอาจบกคอมไอปุยยังลูกบานตีแต่ก็เตยประหยัดจะกลายลบคำได้แต่เตี้ยเนื้อกระบายนี่หนึ่งเมียนมาโดนเป็นกิจกรรมเมียนห่างอาหารกรุ๊ปประเภทขมิ้นนะจองหกมีใส่กูระบบขยมเตี้ยเตอร์โอเคคันเอาคนให้บังลงไม่เตะเอาแต่งั้นชาวบ้านจีเมียนเนี่ยโฮมพรุ่งแต่เมียนปูเนียงจุย
សម្រាប់ថានាំគ្នាមកហូបហ្វ្រីបានរហូតណាណែថ្ងៃនេះខ្ញុំមិនមែនប៉ាវតែនាងតែប៉ាវមករួមការងារនាងផងដែរទាំងអស់គ្នាហូបតាមសប្បាយចុះណា អរគុណបងឡងអរគុណ បងឡង អរគុណហើយ ព័ត៌មានដំបូងសន្និសិទកាសែតវាយតម្លៃចំណូលធនទាបម៉ោង3មានតែរឿងអត់ប្រយោជន៍ឲ្យជាងថតដែលឆ្លាតទៅបន្ថយអ្នកកាសែតបានម្នាក់វងវៃឲ្យ Michael សម្ភាសអ្នកម្ដុំនឹងឲ្យច្រើនរកស្ថិតិមកជួយបន្ថែម បាទ ព័ត៌មានទី2សភាតំណាងរាស្ត្រពិគ្រោះ សុំតែផនដែលមកយឺត គ្រាន់តែចែកការងារធ្វើមិនរំខានប្រធានរងទេ ស្ថានភាពបង្ខំមានទាំងប្រុសទាំងស្រីថ្នាក់លើខ្លាចទៅតល់ទៅអង្គខ្ញុំមកមើលមិនបាច់ខ្វល់នឹងខ្ញុំទេអញ្ជើញតាមសប្បាយ ព័ត៌មានទី2តំណាងរាស្ត្រពិគ្រោះគ្នារឿងថង់ផ្លាស្ទិកប្រាប់ក្រុមអភិរក្ស ព័ត៌មានជាតម្លៃពលកម្មធនធានតែគួរឲ្យធុញទេជប់មិញមានរឿងក្តីចាប់រំលោភចាប់គុក13ឆ្នាំបញ្ជូនអ្នកកសែតទៅស្ដាប់ការកាត់ទោសដែរទេ អូខេបងម៉ែនឲ្យរាយការណ៍ព័ត៌មាននេះមុនក៏បានតម្លៃពលកម្មទុកបន្ទាប់ ប៉ុណ្ណឹងក៏បានហើយ បងម៉ែនមានអ្វីចង់ណែនាំទៀត រេការមានរំលោភហើយនឹងនិយាយរឿងបំពេញនៅក្នុង office បញ្ហាមនុស្សស្រីនៅមានព័ត៌មាននៅ restaurant មិនទាន់ចាក់ផ្សាយដែរទេទៅរកមក អូខេឲ្យតែបងម៉ែនសប្បាយចិត្ត គ្រាន់តែចេញយោបល់ប៉ុន្តែបើឲ្យលោកនិយាយព័ត៌មានខ្លួនឯងតើទៅតល់ទេ អូយល់ហើយបងម៉ែនមិនចង់ឲ្យខ្ញុំនិយាយព័ត៌មានថ្ងៃនេះដូរមនុស្សបាន លោកមិនអន់ចិត្តក៏អូខេតែដរាបណារឿងស្រីញីមិនទាន់ចប់លោកកុំអាននិយាយព័ត៌មានអី អូខេព័ត៌មានទីផ្សារទំនើបសុនស៊ុយពូត្រូវគេប្លន់តគ្នាវងវៃយកទៅធ្វើទុកឲ្យខ្ញុំបងម៉ែន8ឆ្នាំហើយ 8ឆ្នាំអីរសជាតិដូចមិនមែនទេ ខ្ញុំចង់បានន័យថាតាំងពី8ឆ្នាំមុននិយាយព័ត៌មានមាសជាមួយបងកាលនោះបងនាំខ្ញុំមកប៉ាវបាយនៅទីនេះ ពិតអីខ្ញុំភ្លេចទៅហើយ អ្នកណាក៏ថាបងម៉ែនមានទឹកចិត្តខ្ញុំចាំបានបើគ្មានបងខ្ញុំក៏គ្មានថ្ងៃនេះ អ្នកណាថាព្រោះមានអ្នកចង់លើកលោកជាមនុស្សឆ្លាតយល់កលៈទេសៈ បងបង្រៀនខ្ញុំកុំដល់ថ្នាក់បែកបាក់កុំដល់ថ្នាក់មើលមុខគ្នាមិនចំ ហើយលោកក៏តាក់ទងផ្នែកសុសលឲ្យខ្ញុំទៅជាទីប្រឹក្សាខ្ញុំនៅចាំបានតែមិនបាច់បារម្ភទេខ្ញុំមិនដូរលោកទៅទីនោះទេព្រោះលោកគ្មានគុណសម្បត្តិធ្វើជាមេនៅផ្នែកសុសលទេ តាមពិតទៅធាក់ខ្ញុំចោលគ្មាននរណាបានប្រយោជន៍ទេអ្នកនិយាយព័ត៌មានប្រុសមានតែខ្ញុំម្នាក់គត់មានសមត្ថភាពបងចង់ឲ្យវាងវៃឬអាយវ៉ែនឡើងជំនួសខ្ញុំហ៎បងម៉ែនពេលនេះខ្លាចជាអ្នកគ្រប់គ្រងហើយចង់រៀបចំតារាងការងារខ្លួនឯងរាល់ថ្ងៃហ៎ខ្ញុំនឹងបងម៉ែនគ្មានចំណែកខាត់ចំណេញលើគ្នាឲ្យខ្ញុំនៅតហើយដាក់សម្ពាធអ្នកដែលលើកខ្ញុំឡើងមកមិនល្អទេហ៎ លេងចិនលិនដឹងទេខាងខ្ញុំធ្លាប់សរសើរលោកណាស់តែពេលនេះសារតែការខកចិត្តក្នុងខ្សែភ្នែកខ្ញុំលោកមិនខុសពី Heavy ដែលមិនទាន់ចាស់មិនចាំបានគុណសម្បត្តិតែសូមកុំឲ្យមានកំហុសប្រហែលឆ្នាំនេះក្រោយពីដណ្ដើមអំណាចលោកបានធ្វើស្អីខ្លះលើកចុងក្រោយដែលបានរង្វាន់គឺព័ត៌មានសហភាពអឺរ៉ុបកាលនោះនៅជាកូនចៅខ្ញុំបានន័យថាពេលឡើងតំណែងហើយ6ឆ្នាំមុននេះលោកគ្មានស្នាដៃក្រុមហ៊ុនឡើយធ្វើជាអ្នកគ្រប់គ្រងខ្ញុំគ្រាន់តែកម្ចាត់ចំណុចខ្សោយឲ្យក្រុមហ៊ុនតែមានបញ្ហាត្រង់ណា ខ្ញុំនេះហ៎បើគ្មានខ្ញុំចាំ take care អ្នកជំនួញ SNK ចេញទៅធ្វើព័ត៌មានតើស្រួលអញ្ចឹងទេបើគ្មានខ្ញុំរក sponsor កូនចៅមានធនធានធ្វើព័ត៌មានល្អហ៎បើខ្ញុំមិនចេញ idea ដណ្ដើម rating ទាញព័ត៌មានឲ្យខ្ពស់បានរង្វាន់ច្រើនទេ ហ
បងម៉ានដឹងទេថាហេតុអីកាលនោះខ្ញុំសុខចិត្តជួយហេហ្វីព្រោះក្នុងកសែភ្នែកបងមានតែខ្លួនឯងមិនដែលមានអ្នកផ្សេងតាំងពីពេលមុនមកដល់ពេលនេះព័ត៌មានក្រុមចោចជាព័ត៌មានដែលពួកគេរកបានខ្លួនឯងតែព័ត៌មានមេតបតកូលវិនជាព័ត៌មានរបស់វិនហ៊ុយស៊ីនទាំងអស់អូខេខ្ញុំក៏ចង់ដឹងថាបើ SNK គ្មានខ្ញុំគ្មានក្រុមការងារខ្ញុំនៅសល់ប្រមាណអ្នកបាន rating ប្រមាណតើបងហ៊ានមើលមុខថ្នាក់លើនឹងអ្នកស្រីហ្វាងយ៉ាងម៉េចវិនហ៊ុយស៊ីននាងចង់លេងខ្ញុំនឹងលេងជាមួយនាងតែបើខ្ញុំស្លាប់នាងក៏ត្រូវស្លាប់ជាមួយដែរចាំបានទេថា8ឆ្នាំមុនយើងនៅបន្ទប់តុណាបានថ្ងៃនេះលោកកក់តុមួយនោះខ្ញុំអាចចាត់ទុនក៏ថាបានណែចុះស្ដាប់ឆ្អែតហើយតាមសម្រួលចុះពួកនាងបានឃើញរូបហើយនឹងបានឮសំឡេងគួរតែដឹងថាជាអ្នកណាខ្ញុំរកជនសង្ស័យឃើញហើយជាស្រីប្រភេទដែលឃើញអ្នកណាមានអំណាចក៏តែធ្វើជាឆ្លើងទៀមគេនាងតូចកុំយកគំរូឲ្យសោះណាខ្ញុំមិនបានបង្រៀនឲ្យពូកែតែបង្រៀនឲ្យកុំល្ងងតែយល់ទេមិនខុសពីស្រីរកប្រាស់ឲ្យតែឃើញយើងជាស្រីដូចគ្នាកុំនិយាយអាក្រក់ពេកបានទេគ្រាន់តែនិយាយលេងមិនមែនយកមែនតែនឯណាដេប៊ីនាងល្អជាងឆ្ងាយមិនដូចពួកគេដែលចូលចិត្តនិយាយផ្ដេសផ្ដាសខ្ញុំត្រូវចូលទៅស្ទូឌីយោហើយទៅសិនហើយខ្ញុំទៅដែរតោះយើងអើកូនហើយបងសេវីបងចិត្តល្អណាស់ខ្ញុំគ្រាន់តែនិយាយតាមការពិតបើសិនស្រីម្នាក់នោះដឹងថាមានមនុស្សជួយនិយាយជួសគេមិនខូចចិត្តទេនាងកាត់អីនាងយំធ្វើអីកុំប្រាប់ណាថានាងជាម្នាក់នោះដេប៊ីបើនាងទុកចិត្តខ្ញុំនាងនិយាយប្រាប់ខ្ញុំទៅនិយាយទៅឲ្យសប្បាយចិត្តខ្លះយើងនឹងបានជួយគ្នារកដំណោះស្រាយសុំនិយាយព័ត៌មានមាសជាមួយលោកបន្តិចមានការអីលោកជាមួយដេប៊ីជាអ្វីនឹងគ្នាជាងផាត់មុខតើជាអ្វីនឹងគ្នាខ្ញុំសង្ស័យថាគេជាអ្នកប្តឹងមិននិយាយបែបនេះខ្ញុំមិនដឹងថាលោកបានធ្វើអ្វីគេតែនិយាយដល់រឿងបំពេញគេក៏យំមិនព្រមឈប់ពេលផាត់មុខឲ្យពួកយើងមិនសូវបាននិយាយគ្នាទេមិនដែលបានប៉ះពាល់ខ្លួនឈប់សិនពួកនាងចិត្តដិតគ្នាហេតុអីគេនិយាយជាមួយនាងគេប្រហែលជាគិតថាខ្ញុំចិត្តល្អមិនចូលចិត្តប្រើហិង្សាបានជាយំនៅនឹងមុខខ្ញុំបានន័យថាមានអ្នកជួលគេឲ្យរួចផុតពីការចាត់ប្រកាន់
ខ្ញុំហ៎បើជាខ្ញុំតែខ្ញុំនឹងងងដល់ថ្នាក់បើកឆាតពួកយើងឲ្យអ្នកផ្សេងដឹងហ៎បើត្រូវចាប់បានខ្ញុំបំពេញលើទាំងពីរក្រុមខ្ញុំមិនដឹងថាលោកជាមួយគេជាអ្វីនឹងគ្នាតែខ្ញុំប្រាប់លោកឲ្យដឹងចាស់ពេលមនុស្សស្រីស្រឡាញ់ឬគុំអ្នកណាម្នាក់គេនឹងគ្មានសតិឡើយបញ្ចាត់ម្នាក់នេះឲ្យល្អទៅឈឺកចាំខ្ញុំទិញទឹកឲ្យផ្ញើវ៉ាលីផងខ្ញុំចាំនាងបាននាងជាអ្នកកសែតខ្ញុំឈ្មោះរ៉ូប៊ីប្រពន្ធចៅហើយប្តីមុននាងទៅទិញទៅប្តីមុនណាគេប្រាប់នាងបែបនេះហ៎គេនិយាយនាងក៏ជឿមិនចេះត្រួតពិនិត្យធ្វើអ្នកកសែតបានដែរហ៎មានអីចាំចុចមកសិនចាំនិយាយល្អជាងកុំឲ្យមានការយល់ច្រឡំទៅលេងជប៉ុនសប្បាយខ្លាំងទេបានត្រាំទឹករ៉ែដែរទេសង្ឃឹមថាមិនមែនគម្រោងដែលខ្ញុំរៀបចំទុកតែមិនបានទៅចាស់វាជារឿងផ្ទាល់ខ្លួនពួកយើងនាងគួរតែឲ្យកិត្តិយសដូចខ្ញុំឲ្យកិត្តិយសទំនាក់ទំនងអតីតរបស់ពួកនាងមិនសួរនាងចៃដន្យមែនមិនចង់ជួបខ្ញុំនៅពលានយន្តហោះជួយឆែកតារាងវេនខ្ញុំផងត្រូវហើយអ៊ីមែលនឹងប្រាប់ទៅទិនពួកយើងនៅតភ្ជាប់គ្នាហើយខ្ញុំជាអ្នកទិញវ៉ាលីនេះឲ្យគេជាមនុស្សឈួតមិនបាច់ខ្វល់ទេតាមផ្លូវច្បាប់គេនៅជាប្រពន្ធលោកយើងបែកគ្នា2ឆ្នាំហើយគេមិនព្រមសញ្ញេតែពួកយើងឈប់ពាក់ព័ន្ធគ្នាហើយខ្ញុំចង់ដឹងថា social media របស់លោករួមទាំងអ៊ីមែលនិងប្រតិទិននៅភ្ជាប់ជាមួយគេមែនទេទៅវិញខ្ញុំនឹងលុបចោលនាងមិនមែនអ្នកទី3ទេវាជាគំនិតតែម្ខាងរបស់លោករូប៊ីគិតយ៉ាងម៉េចអ្នកផ្សេងគិតយ៉ាងម៉េចជាយានស្រាប់ខ្ញុំនិយាយសិនជាយានទៅខ្ញុំចង់នៅស្ងៀមស្ងាត់តាំងពីថ្ងៃនេះទៅនាងត្រូវស្រឡាញ់ខ្លួនឯងនាងត្រូវស្រឡាញ់ខ្លួនឯងនាងត្រូវស្រឡាញ់ខ្លួនឯងអេរ៉ុនក្រែងថាទៅវាយកូនគោលជាមួយគ្នាបើតំណេណាមកចោពិតមែនទេមែនហើយសម្រាប់តាមនេះចោះអញ្ចឹងមកសម្រាប់តាមនឹងបងអេរ៉ុនហេចុចហេហ្វីចុចមិនក៏មកយប់ជ្រៅម្លេះចង់សម្រាប់ខ្ញុំមកធ្វើអីដឹងថាពុកទូឯងយប់នេះចិត្តដិតនឹងអ្នកស្រីហ្វាងទៀតបើមិនចិត្តដិតខ្ញុំអត់មកទី
ហើយបងសេរ៉ា ចុចមិនក៏មកជប់ជ្រៅម្លេះ អូខេ លើកទោសឲ្យ មកយឺតក៏ព្រោះលោកពិធីដេញថ្លៃថ្ងៃមុនលោកមិនបានរបស់ចៃដន្យខ្ញុំជួបរបស់ស្តៀងគ្នានៅជប៉ុន គ្រាន់បើមែនអូខេលោកជួយលើកខ្ញុំក៏ជួយលើកលោកហើយលើថាក្រុមហ៊ុនមានរឿងផ្ទៃក្នុងហ៎បើប៉ាខ្ញុំទៅជើញជាមួយអ្នកស្រីហ្វាំងឲ្យដែរទេ មកផឹកជាមួយគ្នាមក ជុលកែគ្នាមក ជុលខែ ជុលជាមួយគ្នា ផឹកជាមួយគ្នា ចូលមកសើបយូរហើយមិនទាន់មានផោះតាំងថ្នាក់លើសម្រាប់ចិត្តឲ្យចចនិយាយព័ត៌មានមាស ហើយឲ្យធ្វើដូចជាគ្មានអ្វីកាត់ឡើងហី ចុះមានជនរងគ្រោះទេសរសេរឈ្មោះមក រកមិនទាន់ឃើញតែក្នុងអេមែលបញ្ជាក់ថាបើអ្នកគ្រប់គ្រងមិនជួយគេនឹងបកអាក្រាតរឿងនេះខ្ញុំខ្លាចប៉ះពាល់ដល់មុខមាត់ក្រុមហ៊ុន Heavy ទទួលខុសត្រូវខ្លួនឯងមែនទេ យប់មិញអ្នកស្រីហ្វាងខលមករកខ្ញុំប្រាប់ថាបើគ្មានជនរងគ្រោះហើយទុកថាគ្មានអ្វីកើតឡើងគ្រប់យ៉ាងនៅដូចដើមខ្ញុំទទួលខុសត្រូវមិនរួចហើយនាងទទួលរួចទេ ហើយមានជនរងគ្រោះទេសរសេរឈ្មោះមកបើគ្មានជនរងគ្រោះឲ្យទុកថាគ្មានអ្វីកើតឡើងគ្រប់យ៉ាងនៅដូចដើម សេវីមកបន្ទប់ខ្ញុំសិន បងម៉ែនហើយខ្ញុំមែនទេ ខ្ញុំមានរបស់ចង់ឲ្យមើលកាមេរ៉ាថតបាន ក្រៅពីរឿងស្រីញីមានតែរឿងដូច្នេះគេនឹងដាក់កាមេរ៉ានៅទីនេះបន្ថែម ហើយតទៅនេះយើងគិតធ្វើយ៉ាងម៉េច ចន់ដែលយើងនៅមិនទាន់ដាក់តែដាក់ចន់លើរួចហើយចែកដានថតចុះពួកនាង មិនមែនអញ្ចឹងទេបងម៉ែនវាមិនមែនអញ្ចឹងពិតមែនខ្ញុំអាចបកស្រាយបាន ល្អណាស់ខ្ញុំចង់ស្ដាប់ពាក្យដោះសាររបស់នាងនិយាយទៅនាងនៅជាមួយខ្ញុំយូរហើយខ្ញុំមិនចង់ឲ្យដល់ចំណុចនេះទេតែចោលឆ្លាតពេកហើយតើតែអ្នកស្រីហ្វាំងហាមាត់ចាំបាច់ត្រូវរកមុខជនរងគ្រោះទើបអាចចាត់ការគេបាននាងព្រមជួយខ្ញុំមែនទេ ខ្ញុំសុំទោសបងម៉ែនខ្ញុំដឹងខុសហើយថ្ងៃក្រោយខ្ញុំនឹងស្ដាប់បង្គាប់បងខ្ញុំនឹងស្ដាប់បងគ្រប់យ៉ាងតែបងកុំចោលខ្ញុំណាខ្ញុំ ចេញមកបកអាក្រាតគេស្មើនឹងមានឱកាសចង់ការពារខ្លួនឯងឬការពារគេនាងសម្រាប់ចាត់ខ្លួនឯងទៅ ខ្ញុំដឹងហើយ
ត្រូវធ្វើយ៉ាងម៉េចបងម៉ែមានមនុស្ស 10 9 8 7 សុំទោសបងម៉ែននេះទើបជារបស់ដែលខ្ញុំត្រូវឲ្យបងបានន័យថាម៉េច ក្រោយពីនេះចយទៅជួបអ្នកណាចង់ធ្វើអីបងដឹងច្បាស់ជាងគេទៀតចង់ប្រើឲ្យធ្វើអ្វីតាក់ទងមកខ្ញុំរីករាយជួយថ្ងៃនោះចយចេញទៅជប់លៀងជាមួយនឹងភ្ញៀវខ្ញុំតាមទៅមើលក្រែងលោបានព័ត៌មានខ្លះតែពេលខ្ញុំទៅដល់ក៏មានមនុស្សមកទទួលគេទៅវិញល្មមសៀវវ័យនឹងហើយខ្ញុំមិនដឹងថាពួកគេជាអ្វីនឹងគ្នាតែត្រឹមរូបថតនោះជាមួយអ៊ីមែលប្តឹងគួរតែស្មុគស្មាញគ្រប់គ្រាន់ហើយប្រាប់ឲ្យហើយខ្ញុំមិនព្រមធ្វើដូចស៊ឺស៊ីវ័យទេទិញកាហ្វេកំងបាយប្រអប់ដើរ shopping ខ្ញុំមិនធ្វើទាំងអស់ ហ៊ានเต็มទីអីល្អធ្វើតាមខ្លួនឯងធ្វើការងារដែលជំនាញទៅបានហើយស្អាតណាស់ក្រុមខ្ញុំគ្មានអ្នកណារៀងស្អាតយ៉ាងនេះទេទុកថាមានព្រៀបសុំតើផងដែលឲ្យចាំយូរមេរីសុំកៅអីថែមមួយទៀតអរគុណ មែនខ្ញុំប្រាប់រួចហើយតើបញ្ជារបស់អ្នកស្រីហ្វាំងដរាបណាគ្មានជនរងគ្រោះ ខ្ញុំដឹងថាពេលវេលាគ្រប់គ្នាមានតម្លៃដែលឲ្យគ្រប់គ្នាមកប្រជុំព្រោះចង់ចាត់ការរឿងនេះឲ្យបានដាច់ស្រេច បើសិនមានភ័ស្តុតាងមកបញ្ជាក់នោះ បើមានផុសតាំងបញ្ជាក់ពិតមែនខ្ញុំសុខចិត្តទទួលខុសត្រូវដែលសំខាន់គឺបងម៉ែនកុំស្ដាយក្រោយឲ្យសោះ ចុចតាមពិនខ្ញុំមិនបានចង់ធ្វើបាបលោកទេតែលើកនេះលោកធ្វើហួសហេតុពិតមែនសេវីមានអ្វីចង់និយាយជាមួយគ្រប់គ្នាទេអេមានអ៊ីមែលទៀតហើយបងម៉ែនលើកនេះឈ្មោះរបស់បងគេប្តឹងបងបើវិនមិនបើកដៃលៀងក៏មិនក៏អើតធ្វើការជាមួយគ្នាយូរហើយប្រាប់ថាមិនដឹងអីក៏យករួចខ្លួនធ្វើឲ្យគ្មានទំនុកចិត្តធ្លាប់ប្តឹងច្រើនដងហើយតែធ្វើជាមិនខ្វល់ម្សិលមិញធ្វើខ្លួនត្រួតពិនិត្យធ្វើទឹកមុខព្រួយបារម្ភអាក្រក់មើលមែនតែនទឹកមុខអាក្រក់មើលណាស់បងម៉ែនសូមឲ្យអ្នកគ្រប់គ្រង SNK New ដេញវិនហ៊ុយស៊ីនចេញមិនចឹងត្រូវទទួលខុសត្រូវខ្លួនឯងជាអ្នកណាឲ្យប្រកាសទៅចូលចិត្តលេងល្បិចពីក្រោយខ្នងផ្ញើអ៊ីមែលគ្មានឈ្មោះរករឿងមិនឈប់ឈរថាខ្ញុំមិនអីទេពេលនេះលំបាកដល់បងម៉ែនសុំទោសផងណាដែលខ្ញុំចាត់ការឲ្យមិនបានល្អស៊ីវ័យចង់និយាយអីនិយាយទៅមិនបាច់ខ្លាចទេដែលសេវីចង់និយាយអ្នកផ្ញើអ៊ីមែលអាចមិនមែនតែម្នាក់ អញ្ចឹងហួសការស្មានពិតមែនអាឡូបាទអ្នកស្រីហ្វាំងហ៎បាទបាទខ្ញុំនឹងចាត់ការភ្លាម
អ្នកស្រីហ្វាងប្រាប់ថាគាត់ក៏ទទួលបានអ៊ីមែលគាត់ថាទោះជារឿងពិតឬក៏ប្រឌិតឡើងហាមផ្សាយចេញពីក្រុមហ៊ុនជាដាច់ខាតណាស់ចាត់ការខ្លួនឯងមិនបានក៏អុកខ្ញុំទៅពាក់ព័ន្ធអាគំរូអើយបងម៉ែនមិញនេះបងមិនបានបដិសេធបានន័យថាបងបានទទួលបណ្ដឹងរឿងបំពេញរហូតមែនទេបើចាត់ការគេបានខ្ញុំចូលចេញមកយូរហើយតែបណ្ដឹងទាំងនេះគ្មានផតាំងប្រើប្រយោជន៍មិនបានដឹងហើយនឹងថាអ្នកណាជាអ្នកប្តឹងអ្នកណាក៏ដោយខ្ញុំមិនបានធ្វើអីទេគ្មានជនរងគ្រោះខ្ញុំនេះហើយជនរងគ្រោះហើយធ្វើយ៉ាងម៉េចទៀតបើអ្នកស្រីហ្វាងបានទទួលយ៉ាងណាក៏មែនត្រូវតែក្រែងចិត្តខ្លះដែរកុំបារម្ភមិនដល់ចុះមានរូបលើក្រែទេអត់មានទេខ្ញុំខ្លាចគេបោកប្រានាងបើគេមានផតាំងក្នុងដៃគេនឹងដាក់សម្ពាធនាងបងម៉ែនខ្ញុំមិនបានកុហកទេយើងមិនដែលថតទុំសម្រាប់ថាបើមាននាងត្រូវប្រាប់ខ្ញុំដោះស្រាយឲ្យបានគេការពារខ្លួនដែលយកនាងធ្វើជាខែលបើខ្ញុំបដូរទៅពេលណានឹងចាត់ថានាងឲ្យដៃគេចាត់ថានាងប្រើខ្លួនដូរតំណែងទោះជានាងមិនបានធ្វើតែមនុស្សទាំងផែនដីនឹងចាប់ថានាងធ្វើបងធ្លាប់ទទួលបណ្ដឹងពីចចហើយមិនយកចេញតាំងពីដំបូងអាយទុកចិនមិននឹងបានថានាងមិនក្បត់ខ្ញុំបកអាក្រានស្នេហាចចជាមួយលេខាបងថែមទាំងលួចទូរស័ព្ទឲ្យបងទៀតបងគិតថាខ្ញុំនៅអាចដកថយទៀតទេហេតុអីពីដំបូងរើសគេមិនព្រមរើសខ្ញុំមកពីខ្ញុំភ្នែកអន់រើសខុសនាងពិតជាភ្នែកមុតណាស់ពេលខ្ញុំឡើងជាបករងនាងក៏មកភ្លាមទើបចូលមកថ្មីមិនចេះរើសពេលនេះចេះមើលហើយម្នាក់ជាបករងខុសគ្នាឆ្ងាយបងម៉ែនឡើងធំហើយដំបូងគេត្រូវតែច្រានចោចចោលហើយនឹងកំចាត់ក្រុមចោចដៃខ្ញុំត្រូវតែឆាប់រើសតនខ្លួននៅមានតម្លៃមនុស្សពួកនោះនៅមិនទាន់ដឹងខ្លួនគិតថាចោចនៅមានឱកាសតាំងជំហរនាងជាមនុស្សឆ្លាតតែបើខ្ញុំត្រូវការមនុស្សឆ្លាតខ្ញុំក៏មិនរើសសៀវីដែលខ្ញុំត្រូវការគឺមនុស្សដែលស្មោះត្រង់ជាមួយនឹងខ្ញុំគិតថាបងម៉ែនមិនបាច់បារម្ភរឿងនេះទេបារម្ភសៀវីទៅល្អជាងគេនៅតែស្មោះត្រង់ជាមួយបងទៀតទេប្រុសនៅលាវស្រីនៅលាវពេលនេះបងក៏ដឹងរឿងហើយពួកគេចង់លាតតដាំងក៏បានបងធ្វើអ្វីគេមិនបានទេតាមពិនមិនបានបារម្ភខ្ញុំតែបារម្ភខ្លួនឯងឬខុសខ្ញុំមិនបានបារម្ភទេសៀវីមិនធ្វើដូច្នេះបានន័យថាគេមានចំណុចខ្សោយក្នុងដៃបងហើយវាជាអ្វីដែលខ្ញុំមិនខ្វល់ទេខ្ញុំនឹងរកឱកាសសមគួរចាត់ការធានាថាបងម៉ែននឹងមិនពាក់ព័ន្ធថែមទាំងធ្វើឲ្យពួកគេគ្មានកន្លែងឈរក្នុងសង្គមព័ត៌មានគិតឲ្យថាលោកត្រូវនៅទីនេះមិនទទួលទូរស័ព្ទខ្ញុំពេលនេះនាងគួរតែនៅជាមួយម៉ែនបងម៉ែនបង្ខំខ្ញុំគ្មានជំរឿនខ្ញុំដឹងថាហេតុអីនាងរើសនៅខាងម៉ែនសំណាងដែលខ្ញុំត្រៀមទុកមុនមិនអញ្ចឹងថ្ងៃនេះខ្ញុំស្លាប់ខ្ញុំសុំទោសខ្ញុំដឹងថាលោកអារម្មណ៍មិនល្អលោកអាចគិតថាខ្ញុំក្បត់ជាមួយលោកតែបងម៉ែនធ្វើដល់ថ្នាក់នេះខ្ញុំគ្មានផ្លូវដកថយទេ
ដែលខ្ញុំមករកលោកគ្រាន់តែចង់ដឹងថាបើសិនជារឿងបែកការពិតមែនលោកចោលខ្ញុំឬអត់ ឲ្យតែពេលកើតរឿងជាមួយខ្ញុំនាងនៅឈរខាងខ្ញុំមិនចោលនាងទេសុំទោសផងខ្ញុំខ្លាចនាងលំបាកព្រោះខ្ញុំពេលនេះរឿងកំពុងល្បីខ្ញុំថាយើងកុំអាចជួបគ្នាអីល្អជាង ហើយតទៅនេះ ចាំឲ្យវាស្ងប់សិនទៅទោះមិនខ្លាចមែនក៏ខ្ញុំខ្លាចអ្នកស្រីហ្វាងខ្ញុំមិនជឿថាអ្នកស្រីហ្វាងគាត់ចោទខ្ញុំព្រោះតែរឿងនេះទេ ខ្ញុំសុំសួរអ្វីលោកបន្តិចបានទេដែលលោកមិនចោលខ្ញុំព្រោះខ្ញុំនៅមានប្រយោជន៍ឬលោកស្រឡាញ់ខ្ញុំ ខ្ញុំស្រឡាញ់នាងមុនទើបដឹងថានាងមានប្រយោជន៍ដឹងថានាងមានប្រយោជន៍ទើបខ្ញុំស្រឡាញ់នាងទោះជាខ្ញុំតបថាម៉េចដែលសំខាន់នាងជឿចិត្តខ្ញុំទេ ក្រៅពីខ្ញុំលោកដែលពាក់ព័ន្ធជាមួយស្រីផ្សេងនៅស្ថានីយ៍ដែរទេ កុំស្ដាប់គេនិយាយផ្ដេសផ្ដាសខ្ញុំស្រឡាញ់នាងព្រោះនាងគឺស៊ីស៊ីវ័យមិនមែនព្រោះនាងជាលេខាគេទេ អាឡូអ៊ំស្រីកុំបារម្ភអីយកគេមិនកាត់អីទេខ្ញុំនឹងជួយមើលសេវាឲ្យកុំបារម្ភអីបានដំណឹងខ្ញុំនឹងឆាប់ប្រាប់ភ្លាមមិនអីទេពេលនេះមិនតាន់ជប់យកគេទៀតអីអ៊ំស្រីគាត់បារម្ភខ្លាំងណាស់ បងម៉ែនពេលនេះខ្ញុំស្ដាប់សម្ដីបងគ្រប់យ៉ាងហើយបងឲ្យខ្ញុំធ្វើអ្វីខ្ញុំធ្វើអស់ហើយ ចង់ឲ្យការមិត្តរួមការងារជួយតាមរកទេ អត់ទេគេធំហើយមិនបាច់បារម្ភទេបងម៉ែនខ្ញុំនឹងគេមិនដែលថតរូបលើគ្រែគ្មានឃ្លីបជាមួយគ្នាទេខ្ញុំបោកសួរគេហើយថែមទាំងអត្តសម្លេងទុកតែមិនបានប្រយោជន៍ទេតែខ្ញុំបានឃើញរូបមួយមិនដឹងថាមានប្រយោជន៍ឬអត់ អរគុណហើយបងឡុងដែលជួយណាត់អ្នកចិត្តខាងមកសម្ភារព្រមគ្នាសុំសួរបន្តិចមានអ្វីដែលអ្នកវិនិយោគមិនទាន់បានធ្វើតាមសន្យាទៀត ពួកគេធ្លាប់សន្យាថាក្រោយពេលអភិវឌ្ឍហើយនឹងឲ្យពួកយើងលក់ដូរនៅកន្លែងដដែលតែចុងក្រោយពួកគេប្រាប់ថាពួកយើងមិនត្រូវស្តង់ដាររបស់គេសូមយកថ្លៃឈ្នួលតាមការ យក ពិត ថ្លៃឈ្នួលប្រមាណដែរ ដំបងប្រាប់ថាជាង 20,000 ក្រោយមកទាប្រមាណដែរទៅមួយសែនមួយជា5ណោះ មែនហើយស្មើនឹងដេញពួកយើងបែបប្រយោល មួយយ៉ាងទៀតមុនអភិវឌ្ឍប្រាប់ថាមានកន្លែងរួមឲ្យពួកយើងបានអង្គុយលំហែប៉ុន្តែចុងក្រោយយកទៅសង់ផ្ទះលំហែវិញពួកសន្តិសុខនិយាយកំហុកដាក់ពួកយើងមិនព្រមឲ្យពួកយើងចូលទៅទេ អ្នកនិយាយព័ត៌មានឈ្មោះកាត់អសរជីដែលមានរឿងអាស្រូវមុននេះមានប្រវត្តិហើយកាលនោះអ្នកនិយាយព័ត៌មានពេលថ្ងៃទៅចូលធ្វើការថ្មីមួយថ្ងៃអង្គថាទៅធ្វើការជាមួយលោកជីតាមពិតគឺណាត់គ្នា អ្នកនិយាយព័ត៌មានស្រីដឹងច្បាស់ថាលោកជីរៀបការហើយនៅតែមុខក្រាស់បំផ្លាញសុភមង្គលគ្រួសារអីហេតុអីមុខដូចជាអ្នកគ្រូនាងម្ល៉េះ ណែកុំអាននិយាយមានច្រើនអ្នកចូលមកខមមិនក្នុងเพจយើងគួរតែបិទឬក៏តប អីមិនក៏អញ្ចឹង មិនបាច់បិទទេជាជាអ្នកខ្ញុំស្គាល់គាត់មិនកិច្ចមុខនោះទេបើសិនជាមានអ្នកតបទុកឲ្យគាត់តបខ្លួនឯងទៅ ម្នាក់នេះជានាងចាងមែនអត់ បើចង់សួរខ្ញុំថាតាក់ទងប្តីគេឬអត់ខ្ញុំហ៊ានតបតាមត្រង់អត់ទេយើងសម្ភារបន្តទៀតបានទេ កុំអាលគិតរឿងផ្សេងសម្ភារចប់សិនទៅ នាយតុនជាមួយអ្នកស្រុកដែលចុះកិច្ចសន្យាបានបញ្ជាក់កន្លែងដើមឲ្យដែរទេ ចុះហើយ
មានលីលាអសរតែពួកគេខ្សែលើមិនព្រមទទួល មានលីលាអសរក៏អត់ប្រយោជន៍អេតាស៊ីវិលក៏ជាលីលាអសរនៅតែមានមនុស្សមុខក្រាស់ប្រុសមានប្រពន្ធហើយនៅតែទៅតាក់ទង ណែកុំនិយាយច្រើនពេកបានទេអ្នកនាងចាំងក៏ប្រាប់ឲ្យថាមិនមែនទេ អីក៏ជឿទាំងអស់ហើយមកពីពួកយើងឆាប់ជឿគេពេកទៅត្រូវពួកនីតុនបោកប្រាស់នៅសុកក៏មកជួយពួកយើងចិត្តល្អមកពីណាចង់បោកពួកយើងទេដឹង ឈប់សុភា ថ្ងៃ ហើយ នេះថតប៉ុណ្ណឹងហើយ ជាយានសូមទោសផងណា បានអ្នកកាសែតនិងអ្នកឲ្យសម្ភារមិនទុកចិត្តគ្នានោះទោះខំសម្ភារក៏គ្មានន័យដែរខ្ញុំដឹងថាគ្រប់គ្នាសង្ស័យជីវិតឯកជនខ្ញុំតែខ្ញុំជាអ្នកកាសែតអាជីពខ្ញុំមានចេតនាចង់ជួយគ្រប់គ្នា ជាយានកុំខ្វល់នឹងពួកគេអីខ្ញុំជឿជាក់លើនាង មិនអីទេខ្ញុំយល់ច្បាស់អ្នកណាក៏ចូលចិត្តព័ត៌មានខ្សឹបខ្សៀវរិះគន់អ្នកនេះអ្នកនោះផ្លាច់ថ្មីរាល់ថ្ងៃល្អជាងមើលភាពយន្តទៅទៀតតែព័ត៌មានមិនដូចគ្នាពេលខ្លះគិតថាធុញទ្រាន់ហើយមិនយល់ពីខ្លឹមសារតែព័ត៌មានវាមានតម្លៃរបស់វាអាចមិនមែនជាអ្វីដែលទស្សនិកជនចង់ឃើញបំផុតតែវាជារឿងដែលគ្រប់គ្នាគួរតែបានដឹង មកហើយ មក អ្នកស្រីហ្វាំងមក អ្នកស្រីហ្វាំងមកហើយមែនមកថត ពូកែមែនចេះរកអ្នកមកស្លាប់ជំនួស បងម៉ែនអ្នកស្រីហ្វាំងមកក្រុមហ៊ុនចតឡាននៅខាងក្រៅ បងថាមិនបានណាត់ខ្ញុំទុកបានន័យថាមិនមែនមករកខ្ញុំ Feel the earth on the hill. I couldn't make it clear. I'm so confused. I found